ដល់ពេលលើកក្រោយគេចាញ់កូនឈ្នះវិញម្ដងតែនៅលើលោកនេះអ្នកឈ្នះក៏គ្មានអ្នកចាញ់ក៏អត់ដែរតែអ្វីដែលមានត្រឹមតែគំនិតគិតថាឈ្នះចាញ់តែប៉ុណ្ណោះឯណាកូន